bắt thổ xa sật bây giáng, nè ai dọ đại khăn ông tia, bảo ai bằng chiếc ông bơ ạc rõ. Táo vật thổ bây giáng nó miền ở vầy khả tử, tế nít chiếc vật thổ bây giáng, cua dọ tam khuôn rư tốc tăng lùm ọ khăn ông kê hạt thàn cả giá lấy, hãng nâng cọng hôn đâm bấy sớp tiến xâm năng lọ. Tìm mùi bệnh bất thờ rụp khăn ông tia, rõ bác bất thờ xa sản nức mân cua ọt rụp xâm nạ bệnh bất ông lời, rụp ព្រះពុទ្ធជាវត្ថុស័ក្តិសិទ្ធនិងនាំសំណាងគ្រប់ពេលជាពិសេសគេជឿថាអាចការពារវិញ្ញាណអាក្រក់ទាំងឡាយមិនឲ្យចូលមកក្បែរខ្លួនទី2ដើមឫស្សីដែលគេនិយមដាំក្នុងផើងនិងជារុក្ខជាតិបញ្ជាសំណាងមិនល្អព្រមទាំងអាចផ្ដល់ភាពត្រជាក់ត្រជុំគ្រប់ច្រកលហនេះមានជំនឿលើហុងស៊ុយមិនដែលខកខាននិងដាំដើមឫស្សីនៅក្នុងផ្ទះឬនៅក្រុមហ៊ុនរបស់ពួកគេនោះឡើយព្រោះវាតែងតែ ដល់សេចក្តីសុខសប្បាយទី3កសំណាងឬតែឈ្មោះក៏ដឹងថាមានសំណាងបាត់ទៅហើយកនាំសំណាងជាវត្ថុស័ក្តិសិទ្ធដើម្បីនាំយកធម្មពលល្អៗចូលមកនៅជាមួយមានកនេះជាប់តាមខ្លួនគេជឿថាអាចបង្កើនរាសីឲ្យខ្ពស់ត្រដែតរីឯអំពើអាក្រក់នានានឹងបាត់បង់ដោយសារតែមានកនេះប្រមិទ្ធជាទីមេត្រីអត្ថបទព័ត៌មាននេះត្រូវបានបញ្ចប់ដើម្បីទទួលបានព្រមៀមផ្សេងៗថ្មីៗសូមប្រមិទ្ធចុចSubscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា